ជំរាបសួរសួស្តីអ្នកនរគ្នាខ្ញុំម៉ៃស្វាគមន៍អ្នកនរគ្នាមកកាន vlog part 2នៅវៀតណាមអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំបានទៅលេងសមុទ្រនៅខេត្តវងតាវប្រទេសវៀតណាមអ្នកនរគ្នាសម្រាប់ការធ្វើដំណើរគឺយើងជិះត្រឹមតែ2ម៉ោងទៅ2ម៉ោងកន្លះអីគឺយើងបានមកដល់ខេត្តនេះហើយអញ្ចឹងសម្រាប់មជ្ឈបាយធ្វើដំណើរគឺខ្ញុំបានមើលឡានគេពេញមួយថ្ងៃដើម្បីមកលេងនៅនេះអញ្ចឹងចង់ដឹងថាមានកន្លែងណាសប្បាយខ្លះកុំភ្លេចតាមដានទាំងអស់គ្នានេះយើងចេញទៅសមុទ្រយេEvery second every day I spend hoping we never change loving you never wait or hesitate to tell me what is on your mind really do enjoy your company I think you would agree just where you'd rather beนี่ออริจินอลแท้บอกปีอันนี้เนี่ยใช่มั้ยนะน่าแท้ที่ลูกคืนสมอดอันนี้ก็แถมแท้ด้วยแสงกระแดมยืนจังA few moments later. Oh.
ចឹងសម្រាប់ vlog របស់យើងគឺបានចប់ហើយអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចូលទស្សនាវីដេអូរបស់ខ្ញុំទាំងអស់ហើយអ្នកទាំងអស់គ្នាកុំភ្លេចចូលទៅ subscribe channel YouTube ហើយក៏ដូចជា Facebook page របស់ខ្ញុំផងអរគុណអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ bye bye. This moment in time.